អ្នកមានផ្លូវបារមីមួយចំនួននៅស្រុកខ្មែរមិនហ៊ាននិយាយដូចខ្ញុំទេតែខ្ញុំហ៊ាននិយាយណាពួកខ្ញុំមិនមែនជាក្លែងក្លាយអញ្ចឹងខ្ញុំអត់ខ្លាចអីនិយាយអត់ខ្លាចនឹងបង្ហាញពួកអ្នកឯងទេណាខ្ញុំនិយាយហើយនិយាយទៀតអ្នកណាចូលមកខមមិនដាក់ខ្ញុំអ្នកនោះជាមាជាបិសាចជាអសុរជាអសូរិកាយខ្ញុំចាត់ទុកពួកអ្នកឯងគឺអញ្ចឹងណាចាត់ទុកពួកអ្នកឯងជាបិសាចជាមាជាអសុរជាអសូរិកាយអ្នកឯងមកខមមិនដាក់ខ្ញុំផ្ដេសផ្ដាស់បើមិនតន់ស្គាល់ខ្ញុំទេខ្ញុំនឹងយកឈ្មោះអ្នកឯងឲ្យឋានក្រោមគាត់ឈ្មោះអ្នកឯងទុកបើចង់ដឹងថាខ្ញុំនិយាយពីអ្វីកន្លងមកចូលទៅក្នុង profile ខ្ញុំតនឹងយល់ដឹងហើយខ្ញុំគាត់ឈ្មោះអ្នកឯងនោះខ្ញុំយកឈ្មោះអ្នកឯងអុចធូបឋានទាំង3ប្តឹងឋានទាំង3ដាក់ឈ្មោះអ្នកឯងឲ្យឋានក្រោមគេគាត់ឈ្មោះអ្នកឯងឋាននរកណាឲ្យគាត់ឈ្មោះអ្នកឯងទុកណាកុំលេងសើចជាមួយខ្ញុំណាប៉ះអ្នកណាមិនដឹងទេប៉ះបារមីដតីដតីខ្ញុំមិនដឹងទេតែប៉ះខ្ញុំណាអ្នកឯងច្បាស់តែខ្លោចហើយខ្ញុំអត់មានធ្វើអីទេខ្ញុំអត់មានចេះអីទេហើយខ្ញុំក៏អត់ចេះធ្វើបាបមនុស្សដែរតែអ្វីទង្វើអ្នកឯងអ្នកធ្វើបាបកម្មអ្នកឯងអ្នកធ្វើគឺអ្នកឯងអ្នកទទួលហើយបើបុណ្យអ្នកឯងទៀតជាងខ្ញុំណាអ្នកឯងនឹងទទួលតន់ហន់កុំមកសាក់លបងជាមួយខ្ញុំណាបើមិនចង់ឲ្យខ្លោចទេកុំចូលមកខមមិនផ្ដេសផ្ដាស់ស្ដាប់ត្រេះរិះពិចារណាយល់បានប៉ុណ្ណាយកប៉ុណ្ណឹងអាស្រ័យទៅលើបុណ្យទានរបស់អ្នកឯងក្រនតែមែកឈើនេះមើលក៏មានរូបនៅក្នុងនឹងដែរខ្លះទៅរូបតួអង្គខ្លះទៀតទៅជារូបសត្វណាបែរខ្នងដាក់គ្នាតួអង្គបែរខ្នងដាក់គ្នាអីចឹងទៅតន់